ប្តីខាលប្រពន្ធជូតប្តីខាលប្រពន្ធជូតខាលនៅខួរក្បាលបន្តិចចង់រស់ស៊ីធូតើតែជូតជាប្រពន្ធនឹងគ្រប់ខាលឲ្យខ្លាំងបន្តិចណាព្រោះខាលនេះនៅក្បាលនាកនៅក្បាលនាកតូចហើយប្រពន្ធជូតនេះកលនេះនៅជូតនេះនៅកន្ទុយនាកធំអានេះនៅកន្ទុយនាកតូចពីរអ្នកនេះរៀងត្រូវគ្នាណាស់ដល់ពេលហើយនៅចិត្តគ្នាអាចបច្ច័យប្រច័ណ្ឌទាស់គ្នាបន្តិចតែយ៉ាងណាប្រពន្ធជូតនេះត្រូវគោរពប្តីជាខាលនេះបានរកស៊ីធូហើយជូតនេះបើរេតាមខ្យល់ជឿបងប្អូនជឿឪពុកម្ដាយបើចាប់បំបែកបែកមករយៈទេអត់បែកដាច់ទេខាលនេះរត់ទៅតាមជូតនឹងបកមកវិញទេតែជូតនេះបើជឿគេឲ្យលុយគេខ្ចីទៅឲ្យហើយនឹងណែជួយគេអត់បានគុណទេណាហើយឆាប់ជឿគេតិចឆាប់ខឹងឆាប់បាត់ឆាវឆាវតិចជូតនេះជូតកន្ទុយនាកតូចធ្វើអីឲ្យមានចំហោណាជូតកន្ទុយនាកតូចអត់ចំណាប់ទេជឿគេចឹងបោកគេហើយចឹងបានលោកគ្រូសូមប្រាប់ថាតកតងនឹងជំនឿយើងមិនមែនចេះតែជឿទេជឿអ្នកណាក៏ដោយមុននឹងជឿឲ្យមានការពិចារណាឲ្យបានល្អអន់មួយវិញទៀតមុននឹងជឿអ្នកណាក៏ដោយត្រូវតែសិក្សាពីផ្នត់គំនិតពីគោលបំណងរបស់គេជួនកាលមាត់គេថាគេស្រឡាញ់រួមអានយើងគេស្រឡាញ់យើងណាគេចេះក៏ប៉ុន្តែគោលដៅរបស់គេអីផ្សេងណាយើងអាចធ្វើវិធីពិសោធន៍ចឹងបានសម្រាប់មនុស្សដែលឆ្លាតជាបុគ្គលដែលមានបុណ្យអានិសងខ្ពស់ឬក៏ជាបុគ្គលដែលខ្លាំងគឺគេពិសោធន៍មនុស្សខ្លាំងណាมันងាយនឹងកុហកគេបានឬក៏มันងាយនឹងសម្ដែងល្ខោនបោកប្រឆោតគេបានទេជួនកាលគេធ្វើឲ្យខឹងបើអ្នកនឹងខឹងគេចាប់ចំណុចបានអាហ្នឹងមួយទៀតគេធ្វើឈួតលបណាគេធ្វើលើដំបូងស្រឡាញ់គេរាប់គេអីគោរពអីចឹងដល់ពេលគេធ្វើលើចាប់ដើមជន់គេចាប់ដើមជន់គេចាប់ចំណុចបានភ្លាមណាហ្នឹងមួយទៀតពេលខ្លះគេធ្វើមានលុយបន្ទាប់មកទៀតគេធ្វើអត់មានលុយទេហើយគេធ្វើឲ្យធំចិត្តលេឡោះអញ្ចឹងកាលណាគេធ្វើនឹងគឺមានតែគេប្រទៀបខ្លួនពុកឲ្យតែយើងហក់ជន់ពុកគេចាប់ចំណុចបានអញ្ចឹងអ្នកដែលសំដែងហ្នឹងបើសំដែងសម្រាប់បុគ្គលដែលឆាប់ជឿគេអាហ្នឹងបោកបានតែបើសិនជាសំដែងលក្ខណៈមួយដែលប៉ះចំមនុស្សដែលគេស្តាស់គេដើរទីមួយគេដើរច្រើនក្នុងសង្គមគេប្រឡូកច្រើនទី2គេពូកែមើលមនុស្សទី3គេពូកែដកពិសោធន៍លើមនុស្សហ្នឹងអញ្ចឹងអត់ងាយបោកបានទេអ្នកណាក៏ដោយរាប់គ្នាគឺព្យាយាមទាញប្រយោជន៍តែយ៉ាងណាកុំឲ្យទាញពីគេខ្លាំងពេកយើងឲ្យតែគេវិញផងអញ្ចឹងឲ្យវាបលិនគ្នាមិនមែនចង់បានប្រយោជន៍តែពីមួយខាងទៀតអត់ផ្ដល់ប្រយោជន៍ឲ្យគ្នាมันរាប់គ្នាបានយូរឯងវាចូលលក្ខណៈទម្រង់ការបោកប្រាស់ដូច្នេះតកតងជាមួយនឹងអត្ថប្រយោជន៍ត្រូវថ្លឹងគ្នាតែយ៉ាងណាបោកបានតែមនុស្សស្រួលបោកឯងមនុស្សដែលមិនស្រួលបោកសំដែងល្មមៗបោកមិនបានទេពីព្រោះអីវាតកតងនឹងជាមួយនឹងការដកពិសោធន៍និងការប្រឡូកក្នុងសង្គមក្តៅរយៈជ្រៅលោកគ្រូខ្ញុំឆ្នាំ1929តើការរកស៊ីល្អអត់ទៅមុខយ៉ាងម៉េចដែរម៉ែ29មិនដឹងប្រុសមិនដឹងស្រីទេណា
ហើយជាស្រីហើយណា29មុំម៉ែមក29ឆ្នាំនេះมันជាបញ្ហាអីទេតែយ៉ាងណាកុំមានទំនាស់ជាមួយនឹងមនុស្សដែលមានតំណៈខ្ពស់ជាងពីព្រោះយើងជាថងលុយយើងជាពស់នាគធំដូច្នេះបើសិនជាយើងគោរពប្តីឬគោរពអ្នកណាដែលមានតំណៈខ្ពស់ជាងយើងយើងនឹងមានទ្រពហោចូលតែប្រឆាំងមួយគេអត់បានទេមួយវិញទៀតឆ្នាំនេះពឹងលឿនលៀបអ្នកដតីផ្ដាល់មកឲ្យចង់ធ្វើអីក៏ដោយកុំខឹងកុំឆេវឆាវហើយសម្របខ្លួនឆ្នាំក្រោយមួយម៉ែ3គុតដូច្នេះត្រូវតែប្រយ័ត្នណាឆ្នាំក្រោយស្រោចទឹកកាត់គ្រោះលើករិស័យណាអរគុណដល់បានសិយាណាណាខ្ញុំឆ្នាំម្សាញ់ប្រុស19ម្សាញ់ប្រុស19ឆ្នាំម្សាញ់ប្រុស19ឆ្នាំនេះបើគូវិញចិត្តដល់ហើយកុំជួញជីវិតសត្វគ្រឿងសង្វឹងយកល្អស្លៀកពាក់ស7ថ្ងៃតមហាល្ងាចណាហើយហូបអាហារបួសស្រោចទឹកលើករិស័យនោះរិស័យនឹងឡើងតែឆ្នាំក្រោយ20គុតត្រូវតែស្រោចទឹកឲ្យញឹកបន្តិចគុតឆ្នាំហើយប្រយ័ត្នមានគ្រោះកុំធ្វើដំណើរផ្លូវឆ្ងាយឆ្នាំក្រោយណាឆ្នាំនេះធ្វើដំណើរបានហើយឆ្នាំណាណាឆ្នាំម្សាញ់ប្រុសគួរយកប្រពន្ធឆ្នាំមុំមីមុំម៉ែឬក៏ឆ្នាំចនឹងឆ្នាំកលណាហ្នឹងហើយហើយក៏អាចយកឆ្នាំខាឆ្នាំថោះតែរៀងរេបន្តិចបើយកល្អគឺយកមុំមីមុំម៉ែចកលសៀជា public បានលោកគ្រូមើលឃើញថាសៀណាហើយ follow លោកគ្រូឃើញ comment អានឲ្យភ្លាម follow page អ្នកខ្លះអត់បាន follow អត់ដឹងទេណាសុយសុយសូវ៉ាន់កនិកាអរគុណដល់បានសៀណាខ្ញុំឆ្នាំថោះតើអាចជាប់ការងារអត់ឆ្នាំថោះឆ្នាំថោះអាយុប្រហែលចេះថោះ3ជាងមែនទេការងារបើផ្លូវឆ្ងាយរឿងតឹងបន្តិចបើសិនជាការងារផ្លូវចិត្តជោគជ័យច្រើនឆ្នាំថោះសូមកូពីផាកូពីផាខមមិនឲ្យណែតឡើងមកលោកគ្រូចាប់មើលឲ្យភ្លាមភ្លាមណាពេជ្រច័ន្ទនិកាលោកគ្រូប្តីកុល25ប្រពន្ធជូត23រាល់ថ្ងៃនៅតែផ្ទះអ៊ំអត់នៅជាមួយទេគាត់នៅផ្ទះមួយទៀតអនាគតផ្ទះនឹងមកខ្ញុំអត់កលនឹងជូតមិនបែកគ្នាទេតែកលនឹងជូតនេះកលអាចមានសំណាងបានផ្ទះអ៊ំនឹងបើសិនជាអ៊ំនឹងគាត់ដូចណែជាសាច់ញាតិខាងកុលបើសាច់ញាតិខាងជូតរៀងតឹងបន្តិចណា